នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក បាទពីរាជធានីភ្នំពេញខ្ញុំបាទជួនច័ន្ទបុត្រសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃសុក្រ14រោចខែផលគុណឆ្នាំវកអាទិត្យពុទ្ធសករាជ2005រោចហកសិបដែលត្រូវនឹងថ្ងៃទី21ខែមីនាគ្រិស្តសករាជ2017បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅ ទឡការកំពូលនឹងប្រកាសសាលដីការរឿងក្តីលោកនីចារ្យានៅដំណាច់ខែមីនានេះប្រសួងមហាផ្ទៃនៃរក្សាជំហរមិនផ្ដល់សុពលភាពសម្អាចឲ្យបកប្រឆាំងបើទោះជាមានការពិភាក្សាក្នុងពេលខាងមុខរួមនឹងព័ត៌មានដទៃទៀត បាទជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុត្រស៊ូមជួនព័ត៌មានពិស្ដាបាទលោកនាយនាងជាទីមេត្រីតុលាការកំពូលបានបើកការជំនុំជម្រះលើបណ្ដឹងសារទុករបស់លោកនីចារ្យាអគ្គលេខាធិការរងនៃកោជបក្នុងសំណុំរឿងសំគណិតសោកបានចាក់សីនៅព្រឹកថ្ងៃទី24ខែមីនានេះ លោកខឹមប៉ុនដែលទទួលភារៈដឹកនាំការកាត់ក្តីក្នុងសំណុំរឿងអាស្រូវស្នេហារវាងនាងខុមច័ន្ទរាទីហៅស្រីមុំជាមួយនឹងប្រធានគណៈបកប្រឆាំងគឺលោកកំសុខាសម្រេចលើកពេលសាលដីការរឿងក្តីនេះទៅដំណាច់ខែមីនាខាងមុខបាទសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកម៉មនីរតអំពីរឿងនេះ មេធាវីការពារសិទ្ធជនត្រូវចោទគឺលោកសំសកងរំពឹងថានៅថ្ងៃប្រកាសសាលាការដែលលោកសាលពេលប្រមាណមួយសប្តាហ៍ខាងមុខទៀតនេះតុលាការអាចនឹងពិចារណាឲ្យកូនក្តីរបស់ខ្លួនបាននៅក្រៅឃុំបណ្ដោះអាសន្នដោយការស្នើសុំថ្លែងប្រាប់ក្រុមអ្នកកាសែតនៅខាងមុខបរិវេណតុលាការកំពូលការពីព្រឹកថ្ងៃទី21ខែមីនាលោកសំសកងមានសុទ្ធិធិនិយមថាតុលាការប្រហែលជាផ្ដល់លទ្ធភាពឲ្យលោកនីចារ្យាបាននៅក្រៅឃុំបណ្ដោះអាសន្នដោយការស្នើសុំ
มูลเหตุเดือดลุกพลังสารตุกโมกมปูลงไปนี่ประชังการสำไรจะบอกสเพียเสื้อสู้สลาโตนุปลุกโกนตัวใดจะบอกขลุ่นเมียนจึงมือประจำกายแต่เจ้ากาพเชียบาลเราขังกล้าวจิจจำบัดมายานเสียลูกนิจารยาสันยาสหการจิมุ่ยตุลาการจีนิก เชื่อมกับคำท้าไอ้ดำประเทศกัมพูชาจุนเรียกโดยเชียร์โดยจุนเชียร์โดยเชียร์ไอ้ดำกรมสิจการมาซาหนึ่งนั่งปีจามนะอย่างอ่อนนั่งปีปัญหาเราชิบับก็โดยเชียร์ปอกตาให้นั่งสำหรับอย่างคงใจจากบ้านบ้านในกลางคงจิบลาซันลุงนี้จะอธิยาอาเกลิกาติกาโรในโกโจโบหนึ่งมันเตรสมาคมการเพียร์เซบุโนอาทอกจำนวนบุญรูปใส่เจียดแถวบ้านอังกฤษประชามเปิดปกระลุยขอดขลวนการเตรียมลองไคเมซาชนำปีปอนอัปรมวย เนี่ยแตงปรามโรงการจอดประกันท้าเมียนจวบแจ็คเซนบอดจอดโซปันตาไซหนึ่งซ้อมกับนึกนอมเปอร์โซปันตาไซน้องเรื่องเราสนาฮาระบอกนันเนียคอมจันนาราตีฮาวไตรมมสามนาการได้ปราเปประหารจีซานสันนิตีลูกเข็มปนได้จุดตัวเพียร์กัดก็ได้เรื่องนี้สำหรับเลือกเปประกาศสาเลกาพลิ้วพลิ้มต่อไทยจีซานสมวยไทยมินิเอก็รอยสลับสกเรย์ซอนในฐานด้วยก็ปันตาดำนางมหาอายการลูกอกกลมสุดจำตัวเต้านึงสกเรย์ซอนในฐานจงกรอยระบอกลูกซ้อมตะกง ไฮสนาสมุทรลาการซาซาเลกาหรือบอสลาโตตุกเจบานการเดลการปิดคายตุลาชนะปีปอนอัปรมวยสเปียเซอร์ซูสลาโตสำหรับประเดิษฐ์บันดังสำเนากราวคมดอซอนหรือบอสมิทีบีซอมสกงมาลองรุ่ยมาเฮยต่อยไล่การจำตัวหรือบอสลูกอกกลมสุดนกน้องอังซาวนาการการปิดเครื่องไทยที่มาเผยบุญไทยมินีในวิ่งการปิดเจตเพียวฉบับเฮยเชื่อในตัวเตียดการเลือกโยกปียุติเนียการทางไอจันปอกเมามอสำอางไฮหรือบอสลูกซอมสกง เราบานดับนางมหาอายการลูกอกกลมสุดโยกเคยถ่านิชิกาดักคำเนียบมาเลือกตุลาการสุยปีนี้ลูกซ้ำสุกงมีทีดีกาปีเสด็จจนเราจอดโยกเคยถ่าการเลือกปีอังไฮเดทไงจันปวกเมาในมอสำอางแฮดคือมันตัวคอใบเหล่าปรูยุติเนียการนี่คือเปียปวนในการเตรียมเตียวดอกเลยมันไตรอาทฮกหนึ่งลูกนิจารยานิเฮยมันตายปนหลอกมาตุลาการดอกเลยนกกาเตรียมเตียนี่หนึ่งผมเมียนเตียตีหายไปหายปากปอดเราสนับสนบ หนึ่งซ้อนในซอกสังคมโดยอัญญาโทนึงตุลาการจอดประกันนุ่งหนึ่งปุ่มเมียนเตียนเลยยังเคยทางไอจันปอกเมาหนี้โกหลุมนองได้สำคัญได้ไปเชียร์บอลคือเชียร์กอดเพื่อราชการเมื่อไอจันปอกเมาคือโกดาวสนาสมเอาเมกะดักเลยเนี่ยมันไตรอาทองเจ็บบุญเนี่ยก็โดยเชียร์ลูกนี้จะได้ได้เชียร์แก่ในคายการร้องโดยเชียร์บอลนี่คือโกหลุมนองจัง
នៅថ្ងៃបើកសាវនាការនេះកំឡុងនគរបាលត្រូវបានដាក់ពង្រាយយ៉ាងច្រើនតាំងពីខាងក្រៅរបងតុលាការខាងក្នុងនៃបរិវេណតុលាការនិងនៅក្នុងបន្ទប់សាវនាការថែមទៀតផងអ្នកកសែតនិងអ្នកសង្កេតការត្រូវបានរឹតបន្តឹងក្នុងការចេញចូលស្ដាប់ការកាត់ក្តីខុសពីលិខិតមុនមុនបើទោះជាសាវនាការនេះធ្វើឡើងជាសាធារណៈក្តីទូរស័ព្ទម៉ាស៊ីនថតរូបនិងថតសម្លេងត្រូវដកហូតទាំងអស់សម្បីកាន់ចូលត្រឹមបរិវេណដែលពុំមែនជាបន្ទប់ជំនុំជម្រះក៏
ដែលរងការរិះគន់ឬវិនិច្ឆ័យទៀតនឹងធ្វើឲ្យបកកណ្ដាលអំណាចអាចនឹងត្រូវបាត់បង់ជំនឿចិត្តពីពលរដ្ឋថែមទៀតផងខ្ញុំមមនីរ័ត្នអាស៊ីសេរីភ្នំពេញ បាទលោកនេនជាទីមេត្រីស្ថានភាពរបស់កម្មការនីប្រាំពីរអ្នកដែលរងរបួសក្នុងហេតុការណ៍ផ្ទុះលរចំហាយនៅរោងចក្រកាត់ដេរសម្លៀកបំពាក់សិនតៃរាជធានីភ្នំពេញស្ថិតក្នុងសភាពធ្ងន់ធ្ងរនៅឡើយប្រធានសហជីពស្មារតីកម្មករខ្មែរដែលជាសហជីពមូលដ្ឋានលោកកឹមសុផេនបានឲ្យអាស៊ីសេរីដឹងនៅលងងាចនេះថាកម្មការនីទាំង7នាក់មិនទាន់បានធូរស្រាលទេសភាពរបួស បណ្ដាលមកពីចំហាយទឹកក្តៅដែលធ្វើឲ្យរលាកដៃជើងនិងក្បាលរបស់ពួកគេក្នុងចំណោមកម្មការនីទាំង7នាក់នោះកម្មការនីម្នាក់ដែលមានផ្ទៃពោះ4ខែផងឈ្មោះធីស្រីម៉ៅមានសភាពធ្ងន់ធ្ងរជាងគេគឺបាក់ជើងឆ្វេងផងនិងរលាកផងមកដល់ប្រលប់ថ្ងៃនេះកម្មការនី6នាក់ ទទួលការព្យាបាលក្នុងមន្ទីរពេទ្យព្រះកុសុមៈគឺមន្ទីរពេទ្យព្រះសង្ឃក្រោមការរ៉ាប់រងរបស់របបសន្តិសុខសង្គមឬហៅកាត់ថាបសសនៃក្រសួងការងារកាលពីថ្ងៃទី22មីនាឡចំហាយដែលផ្ទុះនៅរោងចក្រសិនតៃជាឡដុតអូសមានទំហំទទឹងប្រមាណ1ម៉ែត្រកន្លះនិងបណ្ដោយជិត2ម៉ែត្រកន្លះកម្លាំងផ្ទុះឡនោះបានហោះ ពីទីតាំងដើមទំលុះដំបូលសង្កសីផ្លောင်းទៅត្រូវកម្មការនីដែលកំពុងទទួលទានបាយថ្ងៃត្រង់នៅចម្ងាយប្រមាណ100ម៉ែត្រហើយបណ្ដាលឲ្យស្លាប់ម្នាក់នៅនឹងកន្លែងនិងរបួស7នាក់បាទនៅពេលបន្តិចទៀតនេះលោកអ្នកនាងនឹងបានស្ដាប់សេចក្ដីរាយការណ៍អំពីរឿងនេះនៅក្នុងនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរី បាទលោកនាយកទីមេត្រីអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកហ៊ីវសុភ័ក្រអះអាងនៅថ្ងៃទី24មីនានេះថាក្រសួងនៅតែរក្សាជំហរមិនទទួលយកសុពលភាពសម្ាចរបស់បកប្រឆាំងដែលធ្វើឡើងកាលពីដើមខែមីនានោះទេការបញ្ជាក់ជំហររបស់អ្នកនាំពាក្យក្រសួងមហាផ្ទៃនេះស្របពេលដែលរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងចាត់តាំងមន្ត្រីជំនាញឲ្យជួបពិភាក្សាជាមួយបកប្រឆាំងអំពីបញ្ហានេះលោកនាយកបានស្ដាប់លោកនាយកស្ដាប់សេចក្តីរាយការណ
ដែលបានជួបជុំគ្នាដើម្បីទទួលជួបជាមួយតំណាងរបស់គណៈបក្សសង្គ្រោះជាតិដែលធ្វើឡើងនៅថ្ងៃទី 29 មីនាខាងមុខនាទីស្ដីការក្រសួងមហាផ្ទៃការចាត់តាំងមន្ត្រីឲ្យជួបពិភាក្សាជាមួយបកប្រឆាំងនេះធ្វើឡើងមួយថ្ងៃក្រោយពីអ្នកនាំពាក្យនឹងជាប្រធានគណៈកម្មាធិការនយោបាយគណៈបក្សសង្គ្រោះជាតិលោកយឹមសវណ្ណផ្ញើលិខិតស្នើសុំជួបជាមួយលោកសខេងឬតំណាងរបស់ក្រសួងមហាផ្ទៃដើម្បីពិភាក្សារោគដំណោះស្រាយសមស្រប លោកខេសុភ័ក្រថ្លែងថាមូលហេតុដែលលោកសខេងបានជួបផ្ទាល់ជាមួយបកប្រឆាំងព្រោះលោកយល់ថាការជួបត្រឹមកម្រិតមន្ត្រីជំនាញឬរដ្ឋបាលគឺវាគ្រប់គ្រាន់ហើយបើទោះជាមានចំនួនក្តីលោកខេសុភ័ក្រអះអាងថាក្រសួងមហាផ្ទៃនៅតែរក្សាជំហរមិនទទួលស្គាល់សុពលភាពសមាជិកបកប្រឆាំងឡើយមានន័យថាក្រសួងមហាផ្ទៃមិនហ៊ានទទួលស្គាល់ប្រធាននិងអនុប្រធានបកប្រឆាំងដែលត្រូវបានជ្រើសរើសដោយសមាជិកនោះទេ ខ្ញុំតែចេញជូនលោកប្រមាណគឺចឹងមិនអាចនឹងពិសាទៅទទួលស្គាល់វិញមិនទេចង់និយាយថាឲ្យធ្វើយកតែតម្រូវតាមធានទៅមិនអាចបានចឹងទេលើតែធានខុសហ្នឹងស្អែកលើមូលដ្ឋានហ្នឹងទេអត់មានអីសូមឲ្យលើកលែងឬក៏សូមទទួលស្គាល់អីអត់មានទេអត់មានទេយ៉ាងណាបានថាលោកអាចជួយត្រង់ចំណុចនេះជំនាញមិនមែនយឹកមិនវាបាយប៉ុន្តែនៅពេលសួរថាតើក្រសួងមហាផ្ទៃនឹងចាត់វិធានការយ៉ាងណាចំពោះបកប្រឆាំងបើក្រសួងមិនផ្ដល់សុពលភាពដល់ស
ដែលមានន័យថាគណៈបក
ប្រធានគណៈបកមិនអាចជ្រើសតាំងប្រធានថ្មីក្នុងរយៈពេលតិចជាង18ខែក្រោយពីការលៀនលែងរបស់ប្រធានបកចាស់នោះឡើយផ្ទុយទៅវិញបកប្រឆាំងបានជ្រើសតាំងក្រុមប្រសិទ្ធដឹកនាំបកមិនដល់មួយខែផងក្រោយពីប្រធានចាស់គឺលោកសំរាំងស៊ីលៀនលែងចេញពីតំណែងប្រធានបកអាស៊ីសេរីមិនអាចតេតងអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយឹមសវណ្ណដើម្បីឆ្លើយតបចំពោះបញ្ហានេះបានទេនៅថ្ងៃទី20មីនាក្រោយពីបញ្ហាលក្ខន្តិកៈគណៈបក ក្រៅពីបញ្ហាលក្ខន្តិកៈគណៈបកក្នុងលិខិតផ្ញើទៅកាន់បកប្រឆាំងកាលពីថ្ងៃទី20ពីមីនាក្រសួងមហាផ្ទៃក៏បានស្នើបកប្រឆាំងដកចេញនូវចំណងជើងដូមេឃុំបម្រើបកដាក់មេឃុំបម្រើរាសដែលមានចែងនៅក្នុងគោលនយោបាយអធិភាព 5 ចំណុចរបស់ស្ដីពីការគ្រប់គ្រងរដ្ឋបាលឃុំសង្កាត់ជាពិសេសគឺផ្ទុយពីរបបប្រជាធិបតេយ្យសេរីពហុបកនិងគោលការណ៍នៃប្រព័ន្ធបោះឆ្នោតសមមាត្រនៅកម្ពុជាចំណែកតកណ្ដាលនាយវិញក៏កំពុងត្រៀមចាត់វិធានការផ្លូវច្បាប់ចំពោះបកប្រឆាំងដោយសារចំណងជើងដូមេឃុំបម្រើបកដាក់មេឃុំបម្រើរាសនេះអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រសង្កត់ធ្ងន់ថាក្រសួងនៅតែរក្សាជំហរឲ្យបកប្រឆាំងដកពាក្យស្លោកនេះចេញដ
ប្រជាជនខ្មែរនៅក្នុងប្រទេសកម្ពុជាបានចូលរួមចំណែកក្នុងការបោះឆ្នោតជ្រើសតាំងមិនដកចំណងជើងនេះចេញឡើយហើយនៅតែអនុញ្ញាតឲ្យសកម្មជនបដិរបស់ខ្លួនប្រាពាក្យស្លោកនេះក្នុងពេលឃោសនាបោះឆ្នោតទៀតផងដោយលោកបញ្ជាក់ថាវាគ្រាន់តែជាពាក្យស្លោកប៉ុណ្ណោះខ្ញុំយេសុជីមេតាអាស៊ីសេរីភ្នំពេញ បាទលោកនាយនឹងជាទីមេត្រីនៅមុននេះបន្តិចអាស៊ីសេរីទើបទទួលបានការឆ្លើយតបទៅនឹងការលើកឡើងរបស់លោកឃឿនសុភ័ក្រនេះពីសំណាក់អនុប្រធានគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងលោកអេងឆៃអៀងមានប្រសាសន៍ថាក្រសួងមហាផ្ទៃបានផ្ដល់សុពលភាពដល់គណៈបកសង្គ្រោះជាតិតាំងពីឆ្នាំ2013មកម្ល៉េះដើម្បីចូលរួមប្រគួតប្រជែងការបោះឆ្នោតជាតិលោកបន្តថាគណៈបកសង្គ្រោះជាតិបានជួនដំណឹងទៅដល់ក្រសួងមហាផ្ទៃរួចហើយអំពីការកែប្រែសមា
ពលរដ្ឋបានបញ្ជាក់ថាគណៈបកសង្គ្រោះជាតិទៀតនោះឡើយលោកអេងចៃអៀងបន្តថាគណៈបកសង្គ្រោះជាតិបានធ្វើវិសោធនកម្មលក្ខន្តិកៈរបស់ខ្លួនត្រង់មេត្រា បាទលោកនាយកជាទីមេត្រីចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលោកប៊ុនធីសម្រេចឃុំខ្លួនមន្ត្រីក្រសួងមហាផ្ទៃមួយរូបពាក់ព័ន្ធនឹងករណីពុករលួយបន្ទាប់ពីអង្គភាពប្រឆាំងអំពើពុករលួយបញ្ជូនសំណុំរឿងនេះមកតុលាការកាលពីថ្ងៃទី 23 មីនាអ្នកនាំពាក្យក្រសួងអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញលោកលីសុផាណាឲ្យដឹងនៅថ្ងៃទី 24 មីនាថាជនសង្ស័យឈ្មោះហ៊ុយហឿនដែលជានាយរងផ្នែកសិទ្ធិ និងសិទ្ធិប្រហាក់ប្រហែលការិយាល័យកម្មសិទ្ធិបញ្ញានៃនាយកដ្ឋាននគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចក្រសួងមហាផ្ទៃត្រូវបានចោទប្រកាន់ពីបទវិតិក្រមគឺពីបទកេងយកប្រយោជន៍និងការកេងបំបត្តិធ្វើឡើងដោយអ្នករាជការដោយខុសច្បាប់ការចោទនេះផ្អែកតាមមាត្រា 697 ប៉ុន្មើសេដ្ឋកិច្ចម្នាក់ទៀតឈ្មោះអែមកសលត្រូវបានចោទប្រកាន់ដូចគ្នាខណៈរូបគេកំពុងគេចខ្លួនលោកហ៊ុយហឿនត្រូវបានអង្គភាពប្រឆាំងអំពើពុករលួយឃាត់ខ្លួនកាលពីព្រឹកថ្ងៃទី 26 មីនានៅក្នុងហាងកាហ្វេមួយកន្លែងក្រោយអង្គភាពនេះតាមដានលោកជាច្រើនកន្លែងចំពោះការទារលុយពីម្ចាស់ក្រុមហ៊ុនសហគ្រាសនានាដោយតម្រូវឲ្យបង់ប្រចាំខែដល់រូបគាត់ចាប់ពី 20,000 រហូតដល់1,000 ដុល្លារសហរដ្ឋអាមេរិកអង្គភាពប្រឆាំងអំពើពុករលួយបញ្ជាក់ថាលោកហ៊ុយហឿនបានដើរទីប្រាក់ពីក្រុមហ៊ុនសហគ្រាសជាង 100 ទីតាំងនារាជធានីភ្នំពេញអស់រយៈពេលជាង 10 ខែបន្ទាប់ពីលោកត្រូវបានគេចាត់តាំងឲ្យបំពេញការងារនេះ បាទលោកនាយកជាទីមេត្រីសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈឬហៅថាសាលារចនារៀបចំប្រារព្ធខួប 100 ឆ្នាំនៃការបង្កើតសាលានេះនៅថ្ងៃទី 24 ខែមីនានេះដោយនិស្សិតនៃសាលារចនារួមគ្នាតាំងបង្ហាញស្នាដៃរបស់ខ្លួនដល់សាធារណជននៅក្នុងទីធ្លាសាលា
ការប្ររូបខួបនេះគឺគៀកគ្នាទៅនឹងការរៀបចំពិធីបុណ្យចូលឆ្នាំប្រពៃណីខ្មែរដែរដូច្នេះពួកគេក៏នាំគ្នាលេងល្បែងប្រជាប្រិយនិងរាំកំសាន្តផងដែរលោកប្រាជ្ញាក៏បានទៅទីនោះដែរប្រហែលជារាំលេងកំសាន្តនឹងគេដែរក៏ម្ដងជម្រាបសួរលោកប្រាជ្ញាបានជម្រាបសួរលោកស៊ិនដែររាំអីគេមកបាត់ពីបាត់ទេបានបានបានរាំបាត់អីខ្លះ ខ្ញុំអត់បានចូលរួមឡាយកដាស្ថាបតែបានចូលមករួមបុណ្យ5បាត់ដែរបាទយើងបានចូលរួមបុណ្យ5បាត់ដែរមកដល់ពេលនេះនៅតែមានការរួមច្រៀងអីសប្បាយនឹងទេឬមួយក៏គេចាប់ហើយនៅមិនតាន់ចាប់ទេមនុស្សនៅណែនណាប់ពេញទីធ្លាសកលវិទ្យាល័យមិនទេសកលវិទ្យាល័យថាសាលារចនាដបាលជាក់ស្ដែងនៅទីធ្លាខាងមុខគឺក្រុមយុវជននាំគ្នា រួមបាត់សម័យប៉ុន្តែនៅខាងទីធ្លាខាងក្នុងនៅកណ្ដាលនៅទៀតរូបប្របាទជាមានទីអំពិលគឺក្រុមនិស្សិតរបស់សកលវិទ្យាល័យសំណិនទឹកខលសានហ្នឹងនាំគ្នាសំដែងរបាំបុរាណដើម្បីឲ្យទៀតអ្នកជិនទាំងអស់ក៏ដូចជាអ្នកគ្រូអ្នកគ្រូបានឃើញហើយរបាំមុនវាបន្តិចគឺជារបាំមួនបាទរបាំមួនបាទបាទអត់ដែលឮសោះរបាំហ្នឹងមានមនុស្សតែម្នាក់ទេគេតែងខ្លួនជា ទុយទេវតាប៉ុន្តែមានកទុយជាមួនហើយរំនៅលើឆាកអូដូច្នេះដើម្បីជានិមិត្តរូបនៃឆ្នាំថ្មីឆ្នាំរកានឹងមិនចឹងហ៎អត់ខ្ញុំអត់បានអត់ដឹងច្បាស់ដែរព្រោះខ្ញុំនៅឆ្ងាយពីនឹងប្រដដឹងនេះជារបាំមួនហើយខ្ញុំឃើញអ្នកការសម្ដែងរបស់គេបាទក្នុងការប្ររូបពិធីខួបមួយរយឆ្នាំនៃការបង្កើតសាលាវិចិត្រសិល្បៈឬហៅថាសាលារចនានេះកម្មវិធីអីដែលគេចង់ឲ្យមហាជននឹងបានដឹងអំពីសាលានឹងខ្លះបាទ បាទគូបញ្ជាក់ថាសាលារចនាមានមហាវិទ្យាល័យទាំងអស់ 5 មានផ្នែកផ្សេងៗគ្នាផ្នែកបុរាណវិទ្យាផ្នែកសូនរូបផ្នែកសិល្បៈនានាហើយអ្វីដែលនិស្សិតសាលានេះតាំងបង្ហាញគឺអ្វីដែលពួកគេបានរៀនកន្លងមកពីហោបសិនផ្នែកបុរាណវិទ្យាគេមានតាំងបង្ហាញពីការរកឃើញឬក៏សំភើញអ្វីមួយដែលជារបស់បុរាណតទៅសម័យមុនៗហើយ ផ្នែកគំនូរគេបង្ហាញគំនូរផ្នែកសិល្បៈបុរាណគេបង្ហាញឧបករណ៍សិល្បៈបុរាណឬក៏ជារបាំបុរាណអីឲ្យសាធារណជនបានឃើញហើយក្រៅពីនេះក៏មានតង់តាំងបង្ហាញជាផលិតផលឬក៏តង់លក់ទំនិញកសិផលរបស់ខ្មែរមួយចំនួនដែរបាទអរគុណហើយមនុស្សចូលរួមនឹងច្រើនដែរទេហើយពួកគាត់មានយោបល់យ៉ាងណាដែរ ថ្ងៃនេះយើងទូអ្នកចូលរួមគាត់មិនទាន់បូករបាំទេប៉ុន្តែបើមើលជាក់ស្ដែងទៅមនុស្សរាប់ពាន់អ្នកចូលរួមដោយសារទីធ្លានេះធំហើយឃើញមនុស្សណែនណាប់កន្លែងណាក៏មានមនុស្សដែរហើយអ្វីដែលគូសិតសំខាន់អ្នកដែលចូលរួមភាគច្រើនគឺជាយុវជនហើយពួកគេតាមការសាកសួររបស់ខ្ញុំគឺសម្ដែងអារម្មណ៍សប្បាយរីករាយនៅពេលដែលបានមកជួបជុំគ្នាហើយបានឃើញការតាំងបង្ហាញស្នាដៃរបស់និស្សិតសាលារចនានេះព្រោះ การตั้งมหาวิทยาลัยคือเกมรดกวัฒนธรรมระบบฟรีนิกไม่บ้านบ้านเฮ้ยในโครงการฟื้นจีอัธปดัยในปีที่ควบมรอยชนำในการบังการตลาดจิตศิลปะนั้นกำหนดนาตั้งแต่ฟื้นจีอัธปดัยขนมปีที่นี้คือมีรัฐมนตรีกระทรวงวัฒนธรรมวิจิตรศิลปะลุกเนตรีเพื่อศาสนาบ้านมาคลายสันตระกษาไอกราบนี้คือถนัดดักน้องกระทรวงนั่งในยุคสลาไอ អ្នកស្រីបានថ្លែងថានេះជាឱកាសដែលបង្ហាញពីការសន្តិភាពនិងធ្វើឲ្យនិស្សិតទាំងអស់នឹងមានការរួមគ្នាដើម្បីបង្ហាញស្នាដៃឲ្យសាធារណជនបានឃើញឬទីបង្ហាញពីវប្បធម៌ប្រពៃណីនិងសិល្បៈរបស់វប្បធម៌ខ្មែរទន្ទឹមនឹងគ្នានោះដែរក្រុមអ្នកបច្ចេកទេសរួមទាំងខ្ញុំផងដែរក៏បានជម្រាបសួរលោកស្រីដែរតកតងទៅនឹងការផ្លាស់ប្ដូរទីតាំងសាលានេះដោយពីប៉ុន្មានថ្ងៃមុនលោកនាយរដ្ឋមន្ត្រីហ៊ុនសែនប្រកាសថា សកលវិទ្យាល័យនេះនឹងត្រូវបដូរទៅម្ដងជួយចង្វាវិញហើយខ្ញុំក៏បានសាកសួរអ្នកស្រីពឹងសាសនាគាត់ថ្លែងគាំទ្រប្រសាសន៍របស់ប្រធានជាប្រសាសន៍របស់លោកនាយរដ្ឋមន្ត្រីហ្នឹងហើយគាត់ថាតម្រូវការបច្ចុប្បន្នទន្ទឹមនឹងការសិក្សាផ្នែកនេះច្រើនគឺមានតែត្រូវបដូរផ្លាស់ទៅទីតាំងថ្មីដែលនៅឆ្ងាយហើយធំជាងនេះហើយគាត់បញ្ជាក់ថាដីសាលាទាំងមូលគឺប្រគល់ទៅឲ្យសាធារណជនទេបាទ អរគុណសង្ឃឹមថាលោកជាវទៅមើលទេសនារបាំមួននឹងថតសម្រាប់ឲ្យយើងបានមើលផង
លោកចន្ទបុត្រសូមបន្ថែមតិចបានទេសាមានអ្នកចូលរួមម្នាក់ប៉ុនចង់បន្ថែមការយកឃើញគាត់គាត់ជានិស្សិតនៅសាលាដែរបាទបាទសូមអញ្ជើញគ្នាពីព្រោះកុំឲ្យអស់ម៉ោងខែសំណងដែលនឹងដឹកនាំកម្មវិធីនីតិវេទិកាបន្តិចនេះបាទសូមអញ្ជើញយ៉ាងគ្នាបាទឥឡូវបាទឥឡូវសួរបងបាទសូមអញ្ជើញមិនដែរមកចូលរួមបុណ្យខួបមួយរយឆ្នាំនៃការបង្កើតសាលាវិចិត្រសិល្បៈមានអារម្មណ៍យ៉ាងណាដែរ ตอนนี้ตั้งมันทาตอนในศาลารัชนามันทาตอนในนิสิตมาปีศาลาตอนเรียนเรียนเซ็งเซ็งเซ็งมาอุกอเซ็งสบายจัดวิจัยอย่างพอให้ลุงชื่นมาปีข้างหน้าได้แต่โจรวมนั่งเชียร์นิสิตธรรมดาหรือมวยก่อเชียร์นิสิตในสกอตเชียร์ไลน์นั่งเต็มดอกย้อมเชียร์นิสิตในสกอตเชียร์ไลน์เป็นมันจะสลับปะนั่งดอกบ่าทนายเองได้ ในจะทับอาจจะการสถาปัตยกรรมบ่าอ๋อคุณได้บานมาโชว์ร่วมโครงการวิธีบ่าส่งชมรีบเรียนแต่ตรมนี้บ่าบ่าอ๋อคนเชิญบ่าลูนี่เนียนกันยาจิตีเมตรัยเติบแต่บานสถาปัตย์ดำเนินประจำทั้งไงระบบวิชูอาซีสไรเดียบจอมจูนเลือกชมบาดจุนจัดบทสุ่มเชยลูนี่เนียงรุ่งจำสถาปนิติวิทยาเนี่ยสถาปวิชูอาซีสไรเนี่ยเปิดบันทึกจิตนี้ บัดเนยยุบไทยสกนี้นิติวิทยาเนี่ยสดับวิชูอาซีสไรมีนไกปิเพียซาจุ่มเวงประทินบอสสวัสดิเพียบกลางเงี้ยเนยพนัยรอจมหายเนยขนมรุงจะลูนในเนียงไอจูรุงพดอยู่บอลหรือซูเบียขมันกติยุระบอยยืงดับตัวตามกาหาตัวสับมาเลยโซนดับปีพรำใบดับมวยพรำบุญดับมวยหนึ่งเลยโซนดับมวยพรำมวยดับมวยพรำปีดับมวยหนึ่งเลยโซนมาเพลย์ใบปีโรยดับมวยพรำใบโรยบุญลูนในเนียงก็อาจจะสนาการสายระบอยยืงตัวแต่มาดอกในโจทย์การ ទំព័រដែលមានអាស័យដ្ឋានwww.rsa.org/ខ្មែររួចចុចនៅលើពាក្យថាផ្សាយផ្ទាល់នីតិវេទិកាអ្នកស្ដាប់នៅខាងស្ដាំនៃទំព័រដើម្បីទស្សនាវីដេអូការផ្សាយផ្ទាល់នៃវេទិការបស់យើងនាពេលនេះចាប់ពីម៉ោងនេះរហូតដល់ម៉ោង8កន្លះយប់ម៉ោងនៅប្រទេសកម្ពុជាបាទកម្មវិធីនេះសម្របសម្រួលដោយអ្នកស្រីខែសនងដូចតទៅ Vetika nek sedap vetiu Aziz Sirei. จะสมอคุณลูกจนฉันบ๊อบจันยิ่งชมสมจมิตรส่วนลูกอันเนียงปริมันเนตุสนาวัตชุอาซิสไรตามเฟซบุ๊กนั่งลูกเนตสดับตามวัตชุจิตรีมิตรัยจันในขนมในตีเวตกาในไงนี่คือยังจะใจอัมพีสวัสดิเพียบกลางเงี้ยในภายในรอจมหายขนมโรงจักจะให้ในขนมตุ๊บสายสำเร็จวัตชุอาซิสไรในเป็นนี่ยังมีดึกมันจำนวนใบรูปเชิงโจรวมจิตเกิดยุ่งและมีลูกอัดทนลูกเชียประเทศสหเพียบกลางเงี้ย หนึ่งสถิติมนุษย์หากกัดเท้าองค์การสองตราหนึ่งมีรูปเทือกคือโลกเท้าเสื้อจะโลกคือเชียประเทศรัฐบาลสหปอนสหชิปสมาร์ตได้กรรมกรขมาได้โลกมีนสหชิปในขนมรงจะแต่ดองจะมีส่วนโลกต่างไปจ้ะจะรู้เรื่องนี้สำหรับจิตใจไม่ไรโดยโลกเนี่ยบานตัวลือดังลืออัมพีปอดมีนการปิดไงที่มาเผยปีคายมีเนี่ยนี่การยิงโยประเทศรัฐบาลนี่มาจะใช้คือท่าโดยสามีนการในตุ๊ รอดอ๋อยกจมหายหรือว่ารุงจะกัดเดสมเด็จองค์แปะมวยชมูสันไตกัมพูชีจะได้เนื้อพุ่มดำหน้าทัดเนื้อพนมเป็นทำไมคันแสนสกฤตินิพนมเป็นให้ขนมกะในนุ๊กคือทากาปตุนั่งบรรดาลเอาสลับกรรมการนี้มันเนี่ยนั่งระบุผลปีเนี่ยได้ขนมนุ่มเย็นสตรีเย็นสตรีฟัวมรูพองในกวาดบานบะเจิงจะให้โดยลุงเนี่ยบานสลับสกฤติการหรือว่ายังติดทางดาวมรุ่ยหายชมวิญญาณปัญหานี่ให้ผู้กวาดกำปองแต่เนื้อขนมมันตีแปดจ้ะ สกัดได้รีการปอดมีนระบบสกัดได้ประกาศปอดมีนระบบกระทรวงการเงินหนึ่งบันทมดาวจีจีเวียนั่งกับบ้านเป็นเจ้าได้ท่าแต่ตรงแต่หนึ่งการในกรุธนาเนี่ยคือทางกระทรวงบันรับรองจุนจุนรองกรุ๊ตเตอร์เชียบาลจุ่มเงินในอัมติเปตระกอสมะกราวมการวิธีเวลาจีระบบสันสกสังคมได้หากกัดทางบสสให้จำนายเนี่ยสลับนั่งกับบ้านเป็นจุนเตอร์สระคมนัดในแคดไฟเรียงจ้ะให้จิปธรรมการจีจีโบนิสคือสมปอดการจุนนรก ทางเสื่อมมุ่นโดยสารแต่กวาดเมียนสายชิบในขนมหงจะดันเมียนปลายหางตั้งแต่มาดอนไปจากบ้านนั่งสถานอภิบในขนมโรงจะนั่งยังไม่จะให้เลยมันจะประดามอ้อยกำกอโจทัวกาวิ่งทองมาได้หรือยังมาจ้ะ
บ่าสมอบคุณสําหรับการផ្ដល់កិត្តិយសឲ្យខ្ញុំបានចូលរួមក្នុងកម្មវិធីនេះបាទអញ្ចឹងនៅក្នុងរោងចក្រសន្តាជាហេតុការណ៍មួយដែលយើងមកនឹកស្មានដល់បាទជាច្រើនខែច្រើនឆ្នាំមកហើយហើយមករកពេលនេះខាងក្រសួងកាងារក៏ខាងសមត្ថកិច្ចខាងសហជីពមូលដ្ឋានខាងស្ថាប័នពាក់ព័ន្ធផ្សេងៗគឺយើងបានចូលទៅក្នុងរោងចក្រនៅពេលដែលកើតហេតុនៅថ្ងៃទី 27 ចា៎ចុះបានន័យថារហូតដល់ពេលមានបញ្ហាហ្នឹងមកដល់ពេលនេះគឺថាផ្អាកមិនទាន់ឲ្យចូលធ្វើការទេបាទប៉ុន្តែគុណលើព័ត៌មានមួយចំនួនដែលខ្ញុំលើតាមបងប្អូនកម្មករគាត់បានខកប្រាប់ខ្ញុំថាធម្មតារោងចក្របានឲ្យថ្ងៃទី 27 មានបញ្ហាកើតឡើងនឹងលោកមឿនតុលាអាចពន្យល់តិចដល់លោកធ្វើការពាក់ព័ន្ធទៅនឹងការលើកកម្ពស់សេដ្ឋកិច្ចលោកអាចជ្រាបថាឡចំហុយឡយកចំហាយនឹងយ៉ាងម៉េចចាឡចំហាយចាបាទសមអគុណលោកស្រីកែសំណងហើយក៏សូមជម្រាបសួរលោកមិនដឹងពីសូមជម្រាបសួរបងប្អូនជនរួមជាតិទីគោរពជ្រាបនឹងជាទីរាប់អានតាមពិតនៅក្នុងរោងចក្រមានម៉ាស៊ីន 3 ដែលជាឧបករណ៍សម្រាប់សវត្ថិភាព សំខាន់ហ្នឹងហើយក្រសួងឧស្សាហកម្មនិងសិប្បកម្មហ្នឹងជាអ្នកចេញអាជ្ញាប័ណ្ណឲ្យជាអ្នកចេញសាធិវិធិសញ្ញាបត្រឲ្យណាអំពីគុណភាពអំពីកាប៉ាស៊ីតេអីឡាឡាហ្នឹងគឺជាអ្នកប្រកាសទៅលើម៉ាស៊ីនទាំងអស់ហ្នឹងម៉ាស៊ីនទាំងអស់នោះវាមានស្ទីមបយឡឺដែលយើងហៅថាឡចំហាយមិនឡចំហុយទេឡចំហាយបាទហើយម៉ាស៊ីនទី 2 គឺម៉ាស៊ីនភ្លើង អានឹងក៏គេត្រូវត្រួតពិនិត្យគុណភាពហើយមានការចេញ សំទោសនាយកដ្ឋានបច្ចេកទេសវិទ្យាសាស្ត្រនិងបច្ចេកវិទ្យានឹងគឺសំទោសបច្ចេកទេសនឹងអ្នកចេញឲ្យជាមួយគឺគេចេញវិញ្ញាបនបត្រតដល់ម៉ាស៊ីនទាំង 3 ហ្នឹងរួមជាមួយនឹងអូបេរ៉ាទ័រអ្នកដែលប្រើប្រាស់ម៉ាស៊ីនទាំង 3 ហ្នឹងក៏ត្រូវតែទទួលវគ្គបណ្ដុះបណ្ដាលហើយនឹងមានបទពិសោធន៍ហើយក្រសួងឧស្សាហកម្មនិងសិប្បកម្មក៏ជាអ្នកចេញដែរអញ្ចឹងវិញ្ញាបនបត្រមាន
មានរោងចក្រតិចតួចណាដែលប្រើចំហាយតាមរយៈអេឡិចត្រូនិកប៉ុន្តែភាគច្រើនសង្កថាការសុភិរយជាងហើយគឺប្រើឡចំហាយដែលប្រើអស់ហ្នឹងអញ្ចឹងបានយើងឃើញនៅក្នុងរោងចក្រហ្នឹងមានគំនរអស់ខ្ពស់ខ្ពស់ហ្នឹងហើយនេះគឺជាឡចំហាយគេជឿថាចំហាយចេញពីទឹកហ្នឹងយកមកអត់ហ្នឹងអញ្ចឹងអ្នកដែល បើសិនជាហោងចក្រនឹងចាប់ដើមធ្វើការមកប្រាំពីរអ្នកអូប្រេទ័រនឹងអ្នកដែលធ្វើការនៅកន្លែងឡចំហាយនឹងត្រូវចាប់ដើមមុនគេដើម្បីដុតឲ្យមានកម្ដៅឲ្យមានចំហាយទឹកនឹងយកអាចំហាយនឹងយកទៅអ៊ុតទី2គឺគេតម្រូវឲ្យអ្នកអូប្រេទ័រនឹងមានPPE ជា PPE នឹងគឺសម្ភារៈការពារសុខភាព មានទាំងអាវគឺអាវនោះគឺអាវដែលអត់ក្តៅព្រោះគាត់ធ្វើការនៅកន្លែងឡចំហាយនោះគឺដូចស្តៀងនឹងអាវអ្នកដែលផលិតអគ្គិភ័យអីយ៉ាងដែរប៉ុនគ្រាន់ថាផ្សេងគ្នាគាត់ទប់ដើម្បីកុំឲ្យរលាកស្បែករបស់គាត់ហើយមានទាំងស្រោមដៃមានទាំងស្រោមមុខមានម៉ាស់អីចឹងអានេះគឺជាច្បាប់តម្រូវហើយរីដល់មួយឆ្នាំរយៈពេលមួយឆ្នាំ បានកសួងនឹងមកពិនិត្យមើលឡើងវិញហើយចេញរីញូសំទោសបន្តវិញ្ញាបនបត្រនឹងបន្តទៀតបើសិនជាគុណភាពម៉ាស៊ីននឹងយ៉ាងម៉េចមកគឺក្រសួងតម្រូវឲ្យដូរឬមួយក៏កាប៉ាស៊ីតេវានៃការត្រួតពិនិត្យនឹងគឺគេមើលតាំងមើលច្រើនចំណុចដែរតាំងពីម៉ូដែលតាំងពីសេរីលនៅក្នុងនោះតាំងពីប្រភេទនៃម៉ាស៊ីននឹងរួមជាមួយនឹងកាប៉ាស៊ីតេដូចខ្ញុំនិយាយហើយជាមួយនឹងគេហៅថា pressure max កម្លាំងរបស់វាកម្លាំងបច្ចេកញចំហាយនឹងអញ្ចឹងឧទាហរណ៍ថាបើសិនជាគាត់ចាប់ដើមរោងចក្រដំបូងគាត់ប្រើអ្នកតុកកាត់អស់សន្ទុះអត់នឹងមានចំនួនតែ1000ឆ្នាំអត់ទេអស់សន្ទុះ100ឆ្នាំអត់ទេប៉ុន្តែដល់ពេលគាត់អូប្រេតមួយឆ្នាំកន្លងមកក្រោយមកស្រាប់តែឆ្នាំអត់នឹងគាត់ឡើង 200ឬក៏300អានឹងស្ទីបបយឡឺនឹងប្រហែលជាកាប៉ាស៊ីតេរបស់វានឹងប្រហែលជាបង្គប់ក្រាន់ជាមួយនឹងចំនួនឆ្នាំអត់នឹងទីនេះអានេះក៏មានកម្រិតសមត្ថភាពរបស់ម៉ាស៊ីនចាអរគុណច្រើនលោកតុលាបានរៀបរាប់ឲ្យដឹងលោកអ្នកបានជ្រាបអំពីថាស្អីទៅជាឡចំហាយនោះចាលោកអធន់វិញតើលោកមានអីចង់បន្ថែមលើចំណុចនេះទេដោយលោកមន្តុលាបានមានប្រសាសន៍មិញគឺថាមានចំនួនកំណត់កម្រិតឆ្នាំអត់អីចឹងជាដើមប៉ុន្តែបើនិយាយពីលោក នៅខាងសហជីពរបស់លោកនៅតាមហោងចក្រផ្សេងៗទៀតហ្នឹងជួបបញ្ហាអីខ្លះទៅចាបញ្ហាមានអីមិនប្រកបដែរចាបាទអរគុណច្រើនហើយតាមពិតទៅអ្វីដែលគ្រោះថ្នាក់កើតឡើងនៅរោងចក្រស៊ីនតៃនេះគឺបើយើងពិនិត្យមើលទៅគឺថាវាជាហេតុការណ៍មួយដែលកម្រមានដែរព្រោះវាបើយើងមើលតាមជាក់ស្ដែងហេតុនេះបានត្រូវ ហើយថាត្រូវផ្ទុះហើយឡនឹងទៅទាំងស្រុងទៅមកហើយចម្ងាយរហូតដល់ 65 ម៉ែត្រតាមការគេវាស់ផ្លិតកាត់ប្រង់គឺថា 65 ម៉ែត្រហើយជាការពិតទូទៅយើងធ្លាប់ដឹងនៅតាមរោងចក្រសហគ្រាសទាំងអស់តែយើងមានឡចំហាយហ្នឹងហើយគេកម្រនឹងប្រើអឺអេឡិចត្រិកឬក៏ភ្លើងណាព្រោះវាងាយនឹងឆក់ហើយម្យ៉ាងទៀតគឺឡ ចំហាយនេះគឺវាអស់លុយតិចដែលគេប្រើជាទូទៅហើយខ្ញុំក៏ឯកភាពថាជាទូទៅច្បាប់វាមានដូចអ្វីដែលលោកតុលាបានលើកឡើងមួយឆ្នាំត្រូវពិនិត្យម្ដងមានការត្រួតពិនិត្យហ្នឹងប៉ុន្តែខ្ញុំគិតថាមិនដឹងថាខាងក្រសួងឧស្សាហកម្មនិងសិប្បកម្មហ្នឹងបានទៅពិនិត្យមើលជាទៀងទាត់ទេព្រោះកន្លែងនេះខ្ញុំធ្លាប់មានបទពិសោធន៍ឬក៏រោងចក្រជាច្រើនដែលយើងបានជួបគឺកម្រមានមនុស្សទៅព្រោះគេខ្លាចគ្រោះថ្នាក់វាក្តៅក្តៅខ្លាំ
lang tơ yô đai chênh mò tam lai ốt nưng cô vi luân cầm lang khlang na cha pần đai có tha nư nư cái lai ni cứ jeung mơ khơi ca cát hẹt nư cái lai ni cứ bơ tam khñum kịt đai tơ sa khñum tlop ban khơi ni jeung ban tlop đăng khlang pi lo chum hai ni vi mần ách ផ្ទុ ឬ ក៏ មិន អាច ផ្ទុ ទៅ ទាំង ស្រុង អញ្ចឹង បាន នឹង ងាយ ស្រួល ទេ ប្រហែល ជា អាច ពេល គេ ហូប បាយ ហ្នឹង បើ តាម ខ្ញុំ ដឹង ព័ត៌មាន ឥឡូវ ហ្នឹង គឺ ថា នៅ ក្នុង រោងចក្រ នេះ មាន មនុស្ស តែ ម្នាក់ គត់ នៅ
ចឹងវាជារឿងមួយដែលនយោជកມັນធ្វើបានត្រឹមត្រូវតាមកលការទេព្រោះវាដែលខាត់តែមានម៉ោងពេលមានមនុស្សផ្លោផ្លាក់ដូរគ្នាហើយបើសិនមនុស្សម្នាក់ឲ្យបើតាមព័ត៌មានដែលយើងទទួលបានគាត់ដល់ម៉ោងគាត់ទៅហូបបាយគាត់ទៅហូបបាយអញ្ចឹងគាត់អាចនឹងដុតអានឹងទៅពោះវាអាចត្រៀមសម្រាប់ដែលគេចូលមកធ្វើការវិញអញ្ចឹងគាត់ត្រៀមទុកជាមុនតែអញ្ចឹងកម្ដៅវាអត់មានស្ថិរភាពទេហើយអ្វីដែលខ្ញុំគិតប្រហែលជា នៅក្នុងឡចំហាយវាមានអាផ្លឹកអាទឹកចូលទឹកចូលបន្ទាប់មកវាដុតឲ្យវាក្តៅចា៎ឲ្យក្តៅវាចេញចំហាយរាប់រយរាប់ពាន់អង្សាបន្ទាប់មកបានគេបញ្ចេញអាកម្ដៅទៅតាមទយូធំធំឲ្យគេប្របែកទៅតាមកន្លែងអ៊ុតហើយប្រហែលជានៅពេលដែលគេអត់អ៊ុតនោះជាទូទៅកាលណាកម្ដៅឡើងខ្លាំងគេមានអាអំពងបហូរចំហាយនឹងចេញមួយដើម្បីឲ្យអាសាឲ្យកម្ដៅវានៅស្ថិរភាពល្មម ហើយខ្ញុំមិនដឹងច្បាស់នៅក្នុងហ្នឹងប្រហែលជាគាត់បានបហូរអាហ្នឹងហើយជួនកាលគាត់អាចបិទអានោះទៀតហើយអាដុតហ្នឹងដុតកម្ដៅហ្នឹងដុតហើយគាត់ទៅហូបបាយអញ្ចឹងខ្ញុំគិតថាកម្ដៅវានឹងឡើងរាប់ពាន់អង្សាបន្ទាប់មកវានឹងផ្ទុះទៅម្ដងនេះបើយើងមើលតាមជាក់ស្ដែងប្រហែលជាអាចមកពីបច្ចេកទេសហ្នឹងឯងប៉ុន្តែមកដល់ពេលនេះគឺយើងឮព័ត៌មានថា អ្នកដែលដុតចំហាយត្រូវបានគេបញ្ជូនទៅតុលាការដើម្បីកសាងសំណុំរឿងពីការធ្វើប្រហែលរបស់គាត់តែជាមួយគ្នានេះដែរខ្ញុំគិតថាវាពិតជាមានការធ្វើប្រហែលខ្លះនៅក្នុងការរឿងហ្នឹងប៉ុន្តែខ្ញុំគិតថាវាមិនមែនជាការទទួលខុសត្រូវគាត់ទាំងស្រុងទេដោយសារតែមិនដែលរងចាក់ឯណាឡចំហាយដុតមនុស្សម្នាក់ទទួលខុសត្រូវទេវាដាច់ខាតទៅតែមានដូវវិញមិនមែនម៉ាស៊ីនទេមនុស្សត្រូវការដូវវិញទៅហូបបាយឬក៏ទៅសម្រាប់ទីមួយទី2របស់ខ្ញុំដ
ចាអរគុណលោកអធនខ្ញុំរៀបនឹងសួរសំណួរនឹងទៅលោកខាងសហជីពប្រចាំរោងចក្រទៅហើយលឺតំណែងថាមានការខាត់ខ្លួនកម្មករម្នាក់ណែគាត់ទៅធ្វើការនៅក្នុងចាងហើយផ្នែកដូចផ្នែកលនឹងដែលលោកអធនមានប្រសាសន៍មិនចឹងដែរមុននឹងរៀបចំកិច្ចពិភាក្សានេះខ្ញុំបានតេតតងសួរទៅលោកហុកសវណ្ណរិទ្ធលោកជារដ្ឋលេខាធិការក្រសួងឧស្សាហកម្មរ៉ែនថាពលអសុំតោះរ៉ែននឹងសប្បកម្មដែលគាត់ទទួលបន្ទុកបច្ចេកទេសវិទ្យាសាស្ត្រហ្នឹ
ទៅគាត់ទេប៉ុន្តែដោយសារតែគាត់រវល់ទៅគាត់មិនបានផ្ដល់ព័ត៌មានឲ្យចំណែកខាងបសសនោះក៏យើងបានតាក់ទងទៅដែរដូច្នេះមិនទាន់បានទទួលព័ត៌មានអីនៅឡើយបើមានអីនឹងខ្ញុំស្អែកនឹងបន្តរាយការណ៍ពីបញ្ហានឹងបន្តទៀតចង់ជំរាបសួរទៅលោកថោងសឿនវិញលោកមន្តុលាមានប្រសាសន៍ថា ถ้าเมียนการตรวจนัดมาชั่งมาดองจังปนนรกเมียนมาเชื่อว่าถ้าจ้องกรอยบ่งอ้อนั่งคือคางโรงจักรนั่งคือเรียบจำเอาเมียนเนี่ยไปใช้กิเตอร์ไปนัดล้อนั่งระยะไปประมาณแค่จ้องกรอยจ้ะใช่บอกออกคุณแต่ตามพอเมียนได้ยังตัวบ้านมันในทางล้อจมหอยอะล้อจมหายนี่แต่ตามพอเมียนได้ยังตัวบ้านคือสมเงินปัญหาปีตัวใบดองหายให้เนี่ยได้ดัดล้อปะอุ่นเพราะได้กิเตอร์จับคลุนนะคือบ้านแต่ปรับคางโรงจักรท่าล้อนั่ง อาจจะมีปัญหาจะโดนอัตโนมัติบ้าจังคางโรงจักรอัดบานเฮาเนี่ยจำเนียนโดยบังเลือกลาไม่จากคางนะแต่โจทย์เตอร์สำหรับธุรกิจนึกใช่ลอยจำหายนั่งบ้าจังควอตจะเอาเชียงได้ไหมเนี่ยในน้องกดเงินจำเนียนฮะรอคลาได้ได้ปัญญาที่เอาเงินอย่างนี้ปั่นมาดูประมูลดูราคาดีจังเอาจะเอาไหมเนี่ยนั่งจู่ๆประดับประดับประดับไปซื้อหลอดหลอดต่างๆไอ้ที่ไอ้ปีตึกเงินปัญหาได้ยืมมาสมัครลองแต่เรา บ่าให้อะไรจมพัวการยังทอมาด้าบุคคลยังทดลองมีบทเสาร์คลาคลาให้ตามสู้มันแค่ได้เธอไรในรอจมหอยแล้วรอจมหายนั้นคือยังหายนักน้องมวยมวยแค่ก็อาจมีเวนเทนเตอร์มาลองหรือก็ปีดองไงแต่ใบตัวตรุษเป็นนัดมือก่อนตายในโรงจักรนี่คือตามเอาไว้ได้เห็นดังตามประเทศสหจิตพิมพ์ให้นั่งบ่งโอนมวยจมลุ้นภาษามันได้คือเงินค้างนะได้เจ้าตื้อตรุษเป็นนัดเอาไว้ตามสตองดาสิ คือเงินดับในรถบ้าให้นั่งเงินปัญหาคือเชียงใดนั่งจีเนี่ยเถื่อ
จ้ะจุดเสียบ้างลบตุลาแล้วบอลซันเจริญนั่งจังโดยกอดมีนภาษาบันเนธาเชี่ยกับพ่อของบ๊อบพิกีรงจ้ะวันเลยจับกอดคมตามันเนี้ยนั่นคือเหมือนตอนจับเตะให้ยืนกับบ้านตั้งแต่ออกเนี้ยให้ทาคางชุดรองกรูเขาโดยเจริญกรมกรุษาเนี่ยสลับนุ่งมันตัวการเกิดกูอัมพีการตัวสำนองรอดปะไปนี้นั่นเป็นสมตุปีสำนองนั่นช่วยปีคางบอสซอปันได้ได้ไล่บันเยอัมพีแต่ต้องตระหนักการตัวคอเตอร์ปรุงตอนไปนี้นะจ้ะลบตุลา กระทำเนี่ยนะในเตาตัวหัวเตาเดือดปัญหาที่มุ้ยยังเตาเรียนการสืบเกตศึกษาในบ้านชุบะถ้าตากลุ่มหกนั่งจีกลุ่มหกรบหนึ่งนะดึกชมจุ่มมีปีคางดำท่าโรงจะสักเครียดดำใบอายดำนาการในรอจมหายหนึ่งบ้านต่อดำเนียนการอนุญาตปีคางกระทรวงอุตสาหกรรมหนึ่งสับกรรมประเสริฐบ้านโรงจะสักเครียดหนึ่ง อดบานผมเป็นการแหลกขันหนึ่งมีนะฮะตีมุ้ยรอจมหายนั่นเถอะมีนสติวิเคตตีปีเนี่ยออเบรดนั่นเนี่ยแหลกแหลกแหลกปลาหนึ่งเถอะแต่มีนสติวิเคตตีกระทรวงบอกรอดได้หายเถอะมีนหรือมีนบ้านบ้านนั่นคือเอาไอ้มาชนะมาดองแม่นก็ปั่นแท้เลยคุณต้องมีนบ้านบ้านนั่นคือตุ่มไรเอามีนกาตรุบเป็นเรื่องรอทั้งไงประจำทั้งไงเนี่ยหายกัดตุกกัดร้าจะหลอกบกเลยคุณท่า การนักนงสุพเพิร์นนั้นถ้าดมนาการนั้นกดอุปยมวิ่งเวทเละโจ้หรือก็ไม่ให้ตามภาษาหรือก็ลูกคาปเทียนสัจจิบกุโรจิเอตดมนางสัจจิบกุโรจิลวดทนอีกอย่างนั้นตัวตัวพอมีนมากคือทำมีนการีการปีคางบอยเลอร์โอเปเรเตอร์นั้นเนี่ยได้ปราวมาซินนั้นแต่ข้างอยู่จุดไหนเบอร์ซึ่งจะมีนการีการจังแม่นอนุแมนชิคุมฮอบกอดเองตีมวยจังสมโนวิถีสู้เฉินนะสู้ท่าตีมวยจ้า กรมหุ่นนั้นมีบ้านสมวิญญาณบัตรบัตรปัจจัยอีกคนอพยพบอยเลอร์นั้นปีกระทรวงไหนอ่ะตีมวยตีปีมีบ้านสมวิญญาณบัตรเป็นเจ้าท้าเนี่ยได้ปลาบอยเลอร์นั้นมีนจุ่มนี้มีนบัตรวิสาดได้อ่ะตีปีตีใบถ้าตาอยู่จุดนั้นมีบ้านจับเทียนกาได้เต้นไปได้มีนการีกาปีเนี่ย ได้คุยโอเปรตต่อเรื่องราวทั้งไงดังบัดซึ่งที่ในยุคนั้นอดบ้านอนุวัตตามหนึ่งแม้นคืออันนั้นวิจิกรมหอบบอลอยู่จุ่ยให้บัดซึ่งวิจิกรมหอบอยู่จุ่ยการน่าสลับมนุษย์แบบนั้นหรือบูมนุษย์แบบนั้นวิจิโอจะดอลทัวร์อ้อยคือหาทำมนุษย์เกียรติได้อาเจตนาให้อำเภอทัวร์อ้อยมนุษย์โรงบูหรือก็มนุษย์เกียรติได้อาเจตนาให้ให้บัดสอบตามเมตตาปีโดยสามสมุนไพรในกรมปรุงต่อเนี่ย หายบัตรเส้นจีโร่คืนไทม์ชิดกดไอหนึ่งเงินโตตุกตอนมาจนวนตามกรอมปรุงตอนไอหลอดดอลนักร้องคือเงินโตจะปีหมดชั้นหลอดดอกใบชั้นหายบัตรเส้นจีโร่คืนถ้าตัวกลุ่มหกบอกกดไทม์ชิดนั่นคืออาชีพกรรมบอกกดมาเรีย อันนี้คือบัตรเส้นเชียตลาดการด้วยก็อันยาโถนั้นรอคืนท้ากลุ่มหกนั้นคือจีกลุ่มหกรบแข้งปีกีนอยู่จุดแมนเพราะอย่างนั้นก็ได้ชิมท่ากาจับสำหรับการยุคคุณหมอกชงกาจับเนี่ยโอเปเรตสมดุลเนี่ยปลามาซินบอยเลอร์สติมบอยเลอร์นั่งใจมันเนี่ยเองเพลียมเพลียมนี่ วิหารดูจีเหลืองเบงนั่นตีมวยตีปีดูโลกทุนเลือกหลังนั่นคือท่ามาซินนี่วิถีการโอเปเรตหลอดดับเบิ้ลเอาเมียนจมหายนั่งเยอะแต่อดให้ในยุคชั่วปลามนุษย์ธรรมเนี่ยอันนั้นวิอัตโนมัติ มนุษย์เหมือนมาซินนี่คือท่าทางวิถีการสมัยวิถีการอีจังจ้าชมวิญญาณปัญหาเรื่องโลกอัตโนมัติวิญญาณโลกเจียสัพพิษ จิตการเงียกรรมเชื่อมรูปได้โลกเมียนกาปรุบารมยังไม่จมพูการวัดรบรงจะได้สัตว์ไงแต่กว่าเมียนรอจำหายนี่นะจ๊ะแต่โลกเมียนอะไรเธอเลือกใครตามจมหน่อยไอ้กูกายมอชีวิ่งการกัดล้างปัญหาหรือไม่ใช่จ้ะตามปัจจัยคือพิจิรุมวยได้ในยุโจตรัสเวอร์เมียนในทางที่มวยคือตรัสอันวัตตามฉบับ แต่กระทรวงบัณฑ์บัณฑ์กำหนดเอาแต่นองการประกาศรอจำหายได้ค่ะเธอจะเมียนละคันเซ็งเซ็งโดยจะไปได้บานกำหนดในของฉบับนะใช่ให้บาร์ซันยิ่งกรมพลมันเฟื้อเมียนในทางเมียนแต่อัตการใกล้ในกระทรวงสัพพกรรมนั่งกระทรวงแต่เมียนสมัติใกล้ต่างอ้ออาจแต่ปอนแต่นั่งกระทรวง
ឧស្សាហកម្មសប្បកម្មឬក៏ពាក់ព័ន្ធផ្នែកខ្លះនៃក្រសួងការងារដែរព្រោះឧទាហរណ៍របបប្រើមនុស្សម្នាក់នៅក្នុងលោកចៅហ្វាយលើសពីកំណត់អានឹងក្រសួងការងារប៉ុន្តែអានឹងបច្ចេកទេសដែលដូចថាគុណភាពដើម្បីធានាយ៉ាងម៉េចអញ្ចឹងអានឹងក្រសួងជំនាញរបស់គេគឺក្រសួងសប្បកម្មនឹងបាទនៅក្នុងអ្នកជំនាញគេអាចធ្វើបានហើយខ្ញុំសូមបញ្ជាក់ផងដែរថាវាមិនមានករណីរោងចក្រនៅមួយទេ ពីមានករណីរោងចក្រជាច្រើនដែលមកដល់ពេលនេះគឺយើងដឹងថាតកាត់ដេរយើងក៏និយាយថារឿងថារោងចក្រស្អីផ្សេងក៏ដេរស្បែកហ្នឹងវាមានប្រព័ន្ធក្រុមហ៊ុនហើយភាគច្រើននៃក្រុមហ៊ុនមិនថាតម្បាញមិនថាកាត់ដេរថាតែមានលោចំហាយគឺអត់ហ្នឹងសម្រាប់យកមកអត់ហើយនៅក្នុងករណីនេះការខ្ទាស់របៀបដូចថាត្រង់ត្រីតូចរបៀបដូចជាខ្ទាស់អាទយោឬក៏ខ្ទាស់នៅផ្នែកណាមួយហ្នឹងគឺថាមានជាហោហាយបើតាមខ្ញុំ ធ្លាប់មានបទពិសោធន៍ហើយខាងសហជីពយើងបានធ្វើការហ្នឹងគឺមានជាហោហាយអញ្ចឹងការធានាឲ្យមានការពិនិត្យជាប្រចាំហើយនឹងការត្រួតពិនិត្យដល់ក្រសួងវាជារឿងចាំបាច់ដើម្បីធានាថាកុំឲ្យវាមានរឿងហ្នឹងកើតឡើងលើកក្រោយទៀតហើយខ្ញុំមិនដឹងថាយ៉ាងម៉េចទេពាក់ព័ន្ធនឹងការងារហ្នឹងព្រោះជាទូទៅអធិការកិច្ចនៃក្រសួងមួយគឺមានទួនាទីសំខាន់ណាស់ប៉ុន្តែកន្លងមកយើងឃើញថាការអធិការកិច្ចរបស់ក្រសួងតែងតែមានការខ្វះចន្លោះដូចថា ផ្នែកខ្លះខ្ញុំអាចដឹងថាពាក់ព័ន្ធលក្ខខណ្ឌការងារការរំលោភសិទ្ធិការងារហើយនឹងសុខភាពនៅសុខភាពកន្លែងការងារហ្នឹងគេខ្លះមន្ត្រីរបស់ទៅហ្នឹងមន្ត្រីពេលខ្លះមានសមត្ថភាពមន្ត្រីខ្លះក៏អត់ទាន់មានសមត្ថភាពគ្រប់គ្រាន់ដែរហើយជាពិសេសនៅក្នុងលោចំហាយមិនដឹងថាគាត់ទៅចូលទៅមើលអត់ទេព្រោះកន្លែងហ្នឹងមិនងាយវាកន្លែងហ្នឹងកន្លែងគ្រោះថ្នាក់មកមុំមនុស្សអត់ទៅចិត្តមកខ្ញុំធ្លាប់នៅកន្លែងការង
ធ្វើទៅតាមអ្វីដែលកាលណែនាំនឹងអត់ឬក៏មុំមុំចិត្តបានហើយដូចថាមានការអីដូចថាអាចនិយាយថាគេមានការសុខបានអីចឹងឧទាហរណ៍វាអាចមានរឿងអីចឹងក៏វាជាបញ្ហាដែរហើយមួយទៀតនៅក្នុងរោងចក្រសហគ្រាសខ្លះដែលខ្ញុំធ្លាប់ដឹងបើមានអ្នកធំកាងអីទៀតគឺការងារមួយចំនួនទៅបីរកឃើញហើយក៏ក្រុមហ៊ុនមិនងាយធ្វើទេអានឹងគឺជាបទពិសោធន៍ចឹងបើជួបករណីបីហ្នឹងខ្ញុំគិតថាវាអាចជាឧបសគ្គដែរអញ្ចឹង វិដ័យខាត់ទៅតាមអនុវត្តទៅតាមច្បាប់ឲ្យបានត្រឹមត្រូវខ្ញុំគិតថានៅក្នុងក្រុមហ៊ុននេះប្រហែលជាមានការធ្វើប្រហែលនៅក្នុងការត្រួតពិនិត្យហើយបានជាបណ្ដាលឲ្យខាងអ្នកធ្វើការរាយការណ៍ដល់ក្រុមហ៊ុនហើយក្រុមហ៊ុនហ្នឹងប្រហែលជាខ្វះចន្លោះឬក៏ខ្វះក្នុងការវិធានការក្នុងការពិនិត្យមើលហ្នឹងហើយព្រោះជាទូទៅខ្ញុំយើងគឺថាវាពិបាកដែរកម្មករជីវិតរបស់កម្មករយើងគឺគេអត់សូវជាយកចិត្តទុកដាក់ច្រើនទេព្រោះ ខ្ញុំធ្វើការនៅផ្នែកនេះយើងដឹងយើងឈឺចាប់ខ្លាំងណាស់ហើយយើងមើលករណីដែលកើតឡើងកន្លងមកដូចជានៅគេនិយាយថានៅថាប្រទេសបងខ្លះដែរសំបីតែកម្មករគាត់ឃើញថាអាគារនឹងប្រេះហើយតកែនឹងបង្ខំឲ្យធ្វើការទៀតវាអញ្ចឹងរហូតដល់ពេលអាគារបាក់អញ្ចឹងដូចយើងនៅករណីរោងចក្រវិញស្ដារស៊ូនឹងគឺក៏ដឹងដែរចា៎អាគារធំចែកទេកាត់តដាក់គេហាមថាអត់ឲ្យដាក់ឥវ៉ាន់ច្រើនមកដាក់ច្រើនអញ្ចឹងបាក់ធ្លាក់ធ្វើកម្មករហើ
ត្រូវបានច្បាស់លាស់ដោយក្រសួងការងារកន្លែងខ្លះកម្មករអាចត្រូវបានគេបង្ខំឲ្យធ្វើការច្រើនម៉ោងឬក៏ធ្វើការកន្លែងណាមួយដែលមិនមានសុវត្ថិភាពមិនគាត់ចេះតែធ្វើទៅពេលគ្រោះថ្នាក់មិនគ្រោះថ្នាក់តកែគ្រោះថ្នាក់កម្មករដល់ពេលអញ្ចឹងអាចជាឧបសគ្គឥឡូវរឿងហេតុការណ៍ហ្នឹងកើតឡើងតាមប្រធានសហជីពបានលើកឡើងបានពន្យល់ថាកម្មករតែម្នាក់ទៅធ្វើនៅឡចំហាយ ให้มองก็เท่าไปก็เท่าไปไม่ใช่กับเขาบอกว่าเต้มองนึกมองก็เท่าไปวิ่งรื้อการหลายเช่นเราเป็นเช่นเราเรามาจับก่อนชื่อเรื่องวีอัตรมตรายการทุกแบบนั้นเต้าแต่ทุกเป็นนัดมือท่าท้าชีกับเขาบอกว่าแต่ละแปะฟอนเซนเทียดในขนมเรื่องนั้นกูแต่ทุกการตัวเขาไปรุมขึ้นเรื่องนี้วีทมได้จังแต่ตรงแต่นึงปัญหาเนี่ยมันเชียร์ติงไปนี่นะกวาดเมียนกาเอาเปอร์หรือก็เกิดกูอย่างไม่ได้เรื่องจ้ะวีอัตรมฟอนเคลียร์เต็มตัว ខ្ញុំមកចា៎និយាយបងឥឡូវគាត់ថាដូចបងអត់ធន់ពលឹកឡើងអញ្ចឹងតេតតងនឹងប្អូនប្រុសមិនសុំបញ្ជាក់ចុះប្អូនប្រុសឈ្មោះអ៊ូវុនបាទកាត់ឆ្នាំកាលមួយប្អូនកាលមួយទៅប្រយុទ្ធ21ហើយបន្ទាប់ពីមានរឿងនេះកើតឡើងវិលៀមម៉ោង1នៅ38នាទីខាងសមត្ថកិច្ចគឺបានបញ្ជូនគាត់ទៅអត្តកាឋានអាឋានខាងខាងខ្លួនរយៈពេល2នេះពីសាយ28ម៉ោងហើយ ហើយលើព័ត៌មានពីខាងបុគ្គលិកដែលទីទៅស៊ើបសួរហ្នឹងគឺថ្ងៃស្អែកគឺនឹងបញ្ជូនទៅតុលាការប៉ុន្តែ
khang à nhà thơ khang sự mặt cách của bạn tập tham bên chun tới nơi về liêm mong phần màn tiền mà hãy ta mà vay đại phụ khang bốc cửa lớp ông ca rum đại cô bảo khang thêm tới xua nâng cứ kê mà ập cái là bắt thì bắt rum toàn còn ta nâng thằng cháu bị bọt ấy tiền là ấy tiền mà xem qua thà đứng đi xong rồi thà bán tẹp phòng chui tạm là mẹ tên vô cùng hôn đi tạm ở vậy đại bóng ở thôn ông phong muốn tự là lực lãng một bì cà phê và hay để lo cho một hôi tẹp tôn mà lo cho một hai xong thông anh chẳng cứ vì ở cái hạ ở tạm stong đà mà chẳng vì ai cùng hôn thì chỉ đến cứ một cái thang thang lại mình chia tên này rộng chả nó miền cả áo bờ tạm bò rộng mẹ đại khi em lư cả thơ cá từ tham nhẹ mình chia tính cứ cái chồng đọ ai văn lên mình chia ở thử đi bài đã miền phải hả bà vừa rung chạy đi nhẹ mình chia thông lõ cứ miền đi bài hay năng C and A chà ông quân tran lục chả lớn thì sao tại miền lộn đập trăm rụp nhầm sầm chọp quạt săn lục bờ rấn là phần bên chẳng miền xưa lục bờ rấn chìm riệp xưa lục bờ rấn chả ông sầm tô chả cứ lục xà ron bị phơi vây bên chả miền xưa lục xà ron ba chìm riệp xưa là mò hay nhầm ជំរាបសួរដល់មានស្មិនយើងទាំងអស់ផងចាសសូមលោកមានប្រសាសន៍ខ្លីចាសរបស់ជំរាបសួរមានពេលវេលាខ្លីចាខ្ញុំឆ្លើយនឹងមួយមួយសំណួរខ្ញុំឆ្លើយថាជាពីជាពលនៅក្នុងថ្នាក់តកម្មកអញ្ចឹងតើក្រសួងពាក់ព័ន្ធនឹងដែលចាត់វិធានការចុះមកត្រួតពិនិត្យស្អីហើយទៅចាប់កម្មកអាធិការដឹងអីយកទៅដាក់តុលាការនឹងហើយ ព្រះពលខាងរឿងដែរនឹងក្នុងរឿងដែរខ្ញុំចង់សួរថាតើភាពទីខាងណាខាងរដ្ឋាភិបាលឬក៏ខាងរោងចក្រអ្នកទទួលខុសត្រូវនឹងសំណួរមកខ្ញុំខ្ញុំចង់ដឹងរឿងនឹងសូមវិញពីបញ្ចូលឲ្យខ្ញុំឬនឹងបងប្អូនជាប្រវត្តទូទាំងប្រទេសនឹងបានតាមដឹងចាអរគុណចាលោកសរនតាមពិតទៅមិញនឹងយើងក៏បានជជែកខ្លះហើយជាមួយនឹងការទទួលខុសត្រូវនឹងលោកមន្តលាលោកចង់សង្ខេបខ្លីឲ្យគាត់ប្រមាណទៀតក៏បានដែរជាមួយនឹងការទទួលខុសត្រូវ
Tí mới diễn thời sức xa ở chỗ ba Thả ta cũng hóa nóng duy chi cũng hóa rộ bỏ nạn nạ Dựng đến thả cũng hóa nóng ai thả chi cũng hóa ở chế tình ái Còn bánh thái Ta chi cũng hóa rộ bỏ nạn nạ Bất cột chi cũng hóa rộ bỏ nạn dù chú Rư mối có chi ca thuê phá hai rộ bỏ Cảm mà có đại quát thừa cả lần nâng Rư gộ mẹn đại cảm mà có hai nâng dù chú nâng thế Bà sân chi cử xuống nâng tâm đại chênh Vì như bạn ở bạn ảo Ta boiler, steam boiler nâng Mà xin xung tâm lo chùm hai nâng Nếu miên cùn ở phía lõi hai nè đây trút bình nhận nó nhiều màu mơ đấy tại đồng viên vị thiên ca ra tập bàn đám mùi hay chấm phu ca tu khởi tử phần này phồng tốn được trong chuyện mình nhánh thá riêng ní ai thá vị chộp đẹp con nên ca thưa ông mình luôn sập đợi ai chết na rồi mới còn một đợi ai chết na đại miên than được luôn tốt ai chộp con thì nên kiếp vì mà xem từ bảy năm hay vì này bị chỉ prạ nắng bị chở lọ bị liền riêng từ của mùi liền riêng hay bản thân chỉ kỳ rô khơi nhưng bật hai tiếng nó ai miên tốt bật hai tiếng nó không mệt ra pi rồi phẩm bay này còn phẩm to nắng bản thân chỉ tốt nó sẽ chỉ cùng họ bỏ ở nhiều chỗ nó kể ai tham khoát ca thưa chỉ một ca บอกก่อนนั่งรอโฮดอลมันเลือกปีปรามชนามดีอันนั้นคือถ้าพี่ไอ้คอดดอลปนังปนอย่างนั้นก็ได้ยังเคยท่าอะไรนี่ยังกูสับสไลด์ได้มีนเคยแต่คอดครูนเนี่ยได้โอเปอเรเตอร์ตรงมือเดียวให้บริษัทยึงการเจ๊กนี่ใหม่ใหม่นี่คือมีนรุ่งสมโนช้านะแมนเจี๊ยเจี๊ยการช่วยปะหายระบบแต่บอกเลิกมาเนี่ยนะไอ้ที่จ้าลูก แต่ตรงตัวนึงดมนอสไลด์วิ่งบอกกลมอ้อยเป็นชีนึกไปหานึกขาดแรงมาดองเสียด้วยนะจ้าผมอ้อยมีนกันในโดยเคลียร์นึงดองเสียตาเมียนเชียนนอสไลด์โดยอันนั้นใส่ยังไม่จ้าชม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 ช
ពេលមួយឆ្នាំហ្នឹងក៏ប៉ុន្តែតម្រូវឲ្យមានការត្រួតពិនិត្យឡនឹងរៀងរាល់ថ្ងៃហើយកត់ត្រានៅក្នុងកំណត់ហេតុប្រចាំថ្ងៃ
ទីមួយទីពីរជំនការទី2ដោយលោកអធនលើកឡើងហ្នឹងក្រៅពីក្រសួងឧស្សាហកម្មនិងសិប្បកម្មហ្នឹងគឺក្រសួងការងារនៅក្នុងក្រសួងការងារយើងមានអាយុកថាមួយដែលសំខាន់គឺអាយុកថាអត្តកាកិច្ចការងារហើយអត្តកាកិច្ចការងារនៅតាមផ្លូវច្បាប់គេតម្រូវឲ្យចុះធ្វើអត្តកាកិច្ចយ៉ាងហោចណាស់ឲ្យបានម្ដងក្នុងរោងចក្រមួយក្នុងមួយខែ ແລະຈັ່ງແກ່ໄດ້ກອດຈົ່ງນັ້ນກໍຖືຕໍ່ເມືອຖ້າຕາຍັງໃຫ້ລໍຈໍາຫາຍນັ້ນມີການປະພຶດດັດອອດມີການປດອລບໍາເປັດສໍາພະກາປີສະຫວັດພິບດອລແນ່ໄດ້ປະຕິບັດການນັ້ນອອດໃຫ້ເບິ່ງຊັ້ນຊິກອດມັນມີຈຸມນຽງຖ້າລໍນັ້ນຢ່າງໃດມັນເບິ່ງຊັ້ນກອດສົງໄສຖ້າລໍນັ້ນໄດ້ອັບເຊີນສູດເດກອດອາດສະຫະການຈຸມມືນັ້ນຄັ້ງຈຸມນຽງກະຊວງຈຸມນຽງຊັ້ນຊິເທດຖ້າເບິ່ງ
ហើយនឹងយើងបានលើកដែរថាសេចក្តីរាយការណ៍ថាមានការបង្កនឹងគាត់បានរាយការណ៍ទៅខាងរោងចក្រដែរថាមានបញ្ហាឡនឹងមានបញ្ហាអីប្រឡំមកប៉ុន្តែគាត់អត់មើលហើយឥឡូវបើនិយាយអំពីការចោះស្រុតនិតហើយបើសិនជានេះជាការធ្វើប្រហែសរបស់រោងចក្រมันមានការចោះទៅទុគ្រប់និតតាមច្បាប់អីកំណត់បានចែងឲ្យលោកមានប្រសាសន៍មិញហ្នឹងតើមានការដាក់ទោសទណ្ឌឬក៏ពិន័យអីយ៉ាងម៉េចទៅដល់រោងចក្រហ្នឹងចា៎ជាការពិតបើសិនជារត់ទៅឃើញថាកំហុសហ្
vì ai miền tốt phồn toán được trong trường hợp khẳng đám nhưng chẳng bài trả thì là mình thấy hay có bàn tay sầm nô muốn nâng hạ ta thể kia nè mình chia tay những cua đại tụ có thể mình khi nhóm mình com pro ai thể kia nè mình chia tay đội ủa chỉ rưu mũi ở tụ có thể toàn sao bản thân chỉ miền hướng hai luôn ảnh đội trên những vì ở miền cà rù có thể tiền dương niên ngày hai tha President đọc ông nào có lỗ mà hỏi được nợ bọn ra đấy nó bê đè kiểu bác cứ tha kỳ thử để chấp nệm chi tính những áo vô nệm chi tính những chuyện nét ban pho trớn à vì cổng lăng như siêu bọc cầm có năng những chán kỳ chấp nệm chi tính áo tôi có thử không nông cá tu toát xùm nông bằng tham thiết từ lứa vấy đá xùm nông rồi bọc bọc xô bàn phá đòn chạy đáy nữa không nông sổ dưỡng cùng biên này Winstar đã là con khách cùng bà cùng quý đến có nhận mình chi tính của ban đo nơi sủng non và thêm từ lứa sủng non đá cam và co từ tổ ban bị bỏ sổ sổ đá. Còn sân chỉ khao nè em chi tính kết cùng chắc là chỉ cả anh ấy cứ thả ông ba cứ thả có thời tầm niên cả tập cái nông ca đo chun là những nông kỳ ngồi chi phí có thời tầm niên plan ca cho bao lo cái hạt tháp CAP đó cứ Collective Action Plan แผนการกายสมรูลและคันในกลายหนึ่งไอ้บ้านชาวล้อจมวยนึงสุพพลายเยอะหรือก็โรงจัดแต่ก่อนตุ้งตึงอย่างชาวล้อจ้าเอาคนจานจ้าลูกอัธนมีนไว้จังมันไทม์เลยจนนึกจะลึกใครจ้าเราใส่ยังอ่ะเวรเลยใช่ในซาแต่ออกไปเลยเข้มจิกาตรีมตกที่วันวันนี้ชมกันท่าการทวีปไฮหรือก็การยืดยาวในขนมการอัติการเกย์หรือก็ การจำรวนอันยุ่งชั่วกรุบชิบะมันวิจิรุงมวยอันไรจังอันจังไอ้ชิสนาอ้อยกระทรวงการเงี้ยก็โดยเฉพาะกระทรวงแปะปอนต่างอ้อนแปะปอนแต่หนังกาเป็นนักสกปรกสวัสดิ์เพียบในหลายการเงี้ยนี่คือทัวอย่างนั้นคือถ้าจำรวนอ้อยอันยุ่งชั่วนั้นอันวอดโดยกรุบทางจับอาคารแต่บ้านนำไปชี้พอดีฮานิไฟเซนเซนในการล้างนั้นบ่ผมโดยเฉพาะที่คือถ้าเรื่องนี้มันการเมียนกับหลายเซนเซนที่ได้จังวีปักวอดอาชีวันบอกคำว่าจะยึดอำนาจให้ลงในนี้จะถึงใจจงวิจิรุงนี่คือถ้าไง
ចាសសូមអរគុណលោកវិក្រមទាំងបីរូបដែលបានជួយចូលរួមជាកិត្តិយសនៅក្នុងនីតិវេទិកាស្ដាប់វិទ្យុអេស៊ីស្រីពេលនេះចាសសម្រាប់ពេលនេះខ្ញុំខែសុនងសូមអរគុណនិងសូមជម្រាបលាពេលស្រីសួស្តី